ំថាเนยฮอดเรื่องสนายมันดังทาខ្ញុំខុសគេឬដូចខ្ញុំដែរសំសាប៉ុនមាអ្នកមិនដែលបានយូរទេបានតែប៉ុនមាខែពីប្រែចិត្តចង់បែរចង់មានមនុស្សម្នាក់ប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងសូមតែចេះស្មោះស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងតងទ្រាំមិនចង់បានម្ដងនេះលែងចេញតែយកតាមចិត្តម្ដងនេះលែងឲ្យជីវិតជួបទុកអត់ស្រានមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែក្នុងការជួបមនុស្សបងនិយាយមករឿងការងារបងបាននិយាយក្នុងអង្គប្រជុំមិនអស់ប៉ុន្តែបងមើលមកបាននិយាយពីរឿងតោះខ្លួនវិញខ្ញុំដូចជាមានអីថានិយាយមួយបងទៀតទេស្នេហ៍មនុស្សបែបនឹងមានទេ
ប្រាប់ខ្ញុំផងណាសងសារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំទូស្នេហាម្ដងតងទ្រាំមិនចង់បានលែងចេញតែយកតាមចិត្តម្ដងនេះលែងឲ្យជីវិតជួបទុក្ខអត់ស្រានមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសងសារមួយខែពីរខែខ្ញុំចង់ប្រាប់អូនថាគ្មានអ្នកណាមួយដែលធ្វើត្រូវរហូតគ្មានអ្នកណាមួយចង់ខុសបើសម្រាប់បងវិញបងចង់បានការស្រឡាញ់ពិតប្រាកដមួយសម្រាប់បងការស្រឡាញ់ស្មោះត្រង់មួយសម្រាប់បងប្រើ
សាមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយតើពេលណាទើបនោមអើយជួបមនុស្សដែលខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបាយគ្នាហត់នឹងយំព្រោះស្នេហាដងដងពីបាក់រួមនឹងដងនេះលែងចេះតែយោកត់នៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែចង់មានសង្សារមួយខែពីរ